ស្រុកវាមិនបើយកដីខ្មែរយើងវារាវតាំងពីឆ្នាំមុនវារាវអស់ខ្មែរតែដាក់ឲ្យឡើងទៅហ៊ានដែលយើងចោះទៅឲ្យយើងរីកឯងបរិយាកាសឡូនីណានេះពីសំណងឡូស្រុកសំណងសត្វអក្រក់មានជីផ្លងឃើញមិញលោកព្រលមកដល់ឯងងូសាមីនហើយសាមីនជីក្លោគេលោកមើលឯងក៏ហុំតែសាក្បាលខ្មោចនេះឲ្យគេនេះដល់លោកព្រលដូចគ្នាឡើយជីអើជឿអត់បងខ្លួនជឿឯងឲ្យគេឯងមើលមើលភ្នំយើងអាកាប់ធ្វើឲ្យអស់នេះតែត្រឹមមីននេះក៏ហុំតាមតុងនោះដល់មកតិចតិចយកសាច់មកដាច់ស្មារតីខ្លាំងដល់ឡើយ
សាម៉ៅ